លុយសែនដាក់ក្នុងកាបូបហ្នឹងគួរតែដាក់ទុកនៅផ្ទះឬក៏យកស្ពាយទៅតាមខ្លួនចាបងចង់ទុកនៅផ្ទះឬក៏ស្ពាយតាមខ្លួនអាស្រ័យលើបងខ្លួនឯងទេយើងត្រូវដឹងពីគោលបំណងនៃការដាក់លុយសែនការឬក៏ការរាប់លុយសែនការទិញលុយសែនមកទុកក្នុងកាបូបឬក៏ក្នុងផ្ទះគោលបំណងមានតែមួយទេគឺសាងអារម្មណ៍ស្ដុកស្ដំដូចយើងទទួលបានចំនួនទឹកប្រាក់ដែលយើងចង់បានរួចរាល់ហើយចាឧទាហរណ៍បងដាក់គោលដៅនៅក្នុងឆ្នាំនេះលុយ$10,000អញ្ចឹងបងទិញលុយសែន$10,000មកបងរាប់រាល់ថ្ងៃក៏បានបងរាប់ហើយចងទុកក៏បានបើសិនជាបងប្អូនអ្នករស់ស៊ីដូចខ្ញុំអញ្ចឹងចាគឺយើងរាប់រាល់ថ្ងៃតែថ្ងៃណាយើងរវល់ក៏យើងអាចអត់រាប់បានដែរចាឬក៏ថ្ងៃណាខ្ជិលអីចឹងទៅព្រោះយើងអ្នកអនុវត្តច្បាប់ស្រូបទាញមិនប្រកាសថាយើងអាសាត្រូវធ្វើគ្រប់ពេលទេប៉ុន្តែអ្វីដែលសំខាន់គឺយើងព្យាយាមធ្វើឲ្យបានច្រើនធ្វើឲ្យដូចរឿងហ្នឹងคล้ายជាការពិតកំពុងតែកើតឡើងពិតនៅក្នុងជីវិតរបស់យើងដូចយើងលក់បានលុយហ្នឹងរួចរាល់ហើយចាអញ្ចឹងឧទាហរណ៍បងប្អូនដាក់គោលដៅ$10,000រាប់រាល់ល្ងាចរាល់យប់បើសិនជាអាចចារាប់ឲ្យសាងអារម្មណ៍ដូចយើងទទួលបានលុយហ្នឹងរួចរាល់ហើយសម្រាប់ការដាក់ក្នុងកាបូបដោយសារតែខ្ញុំគឺខ្ញុំអត់លុយក្នុងកាបូបអត់បានទេចាហើយបើយើងដាក់លុយក្នុងកាបូបច្រើនលុយពិតណាខ្ញុំមានអារម្មណ៍ថាព្រួយបារម្ភភ័យខ្លាចវាអត់សុវត្ថិភាពអីចឹងណានិយាយទៅរៀងគិតច្រើនអញ្ចឹងបើខ្ញុំអត់ដាក់លុយសុទ្ធច្រើនក្នុងកាបូបទេខ្ញុំជ្រើសរើសដាក់លុយអញ្ចេះវិញពីមុនគឺខ្ញុំអត់ដាក់លុយសែនតាមខ្លួនទេចាប្រហែលជាមួយឆ្នាំ2ឆ្នាំចុងក្រោយនេះបើពីមុនហ្មងពេលខ្ញុំអនុវត្តច្បាប់ស្រូបទាញដំបូងគឺខ្ញុំដាក់ជាប់ខ្លួនច្រើនអ្នកទាំងអស់គ្នាចាហើយក្រោយមកក៏ខ្ញុំនឹកឃើញថាអូយើងរៀងមានលុយជាងមុនដែរអញ្ចឹងណាអញ្ចឹងអារម្មណ៍យើងក៏រៀងស្តុកស្ដំជាងមុនដែរមិនបាច់ដាក់ទេដល់ពេលអត់ដាក់យូរទៅយូរទៅអត់លុយក្នុងកាបូបមានអារម្មណ៍ដូចខ្លួនឯងអត់លុយខ្វះខាតអញ្ចឹងហើយធ្វើឲ្យការងាររកស៊ីយើងលុយវាអត់សូវចូលរលូនទេចាអញ្ចឹងខ្ញុំក៏នឹកឃើញអូអនុវត្តពីមុនលុយពេញកាបូបអញ្ចឹងយកលុយមកដាក់ក្នុងកាបូបវិញសិនស្ពាយលុយក្នុងកាបូបឲ្យមើលទៅពេញសាងអារម្មណ៍ស្តុកស្ដំដើម្បីស្រូបទាញលុយស្រូបទាញ order ស្រូបទាញរឿងល្អដំណឹងល្អនិយាយទៅបើសិនជាបងប្អូនចង់ខ្លាយជាមេដែលឆក់ស្រូបទាញលុយរឿងទី1ដែលត្រូវធ្វើសំខាន់បំផុតគឺសាងអារម្មណ៍ស្តុកស្ដំហើយការសាងអារម្មណ៍ស្តុកស្ដំដូចយើងអ្នកអត់មានលុយអ្នកអត់ស្គាល់អារម្មណ៍លុយច្រើនចាអត់ដែរកាន់លុយច្រើនអញ្ចឹងពិបាកសាងអារម្មណ៍ស្តុកស្ដំហ្នឹងអញ្ចឹងបើយើងទិញលុយសែនលុយនេះសែនហ្នឹងដើម្បីមករាប់ដាក់ក្នុងកាបូបដើម្បីឲ្យយើងអាចសាងអារម្មណ៍ស្តុកស្ដំដូចលុយពិតហើយបងប្អូនពេលដែលទិញមករាប់ឬក៏ទិញមកដាក់ក្នុងកាបូបខ្ញុំជឿថាបងប្អូនទាំងអស់គ្នានឹងមានអារម្មណ៍ថាអូអានឹងលុយសែនវាមិនមែនលុយពិតតែបងប្អូនព្យាយាមយកឈ្នះការគិតរបស់ខ្លួនឯងទៅចាគិតថាឥឡូវលុយសែនតែតិចទៀតលុយពិតពេលណាដែលយើងសាងអារម្មណ៍លុយសែនហ្នឹងដូចលុយពិតបានពិតប្រកបយើងជឿពិតប្រកបថាដូចយើងទទួលបានរួចរាល់ហើយពេលនេះឬក៏អនុសម្បញ្ញៈរបស់យើងជឿបងប្អូននឹងទទួលបានលុយនឹងពិតប្រកបអញ្ចឹងព្យាយាមយកឈ្នះការគិតរបស់ខ្លួនឯងទៅសាងអារម្មណ៍ដូចបងប្អូនទទួលបានហើយអារម្មណ៍សុខស្ដំហើយចង់ស្ពាយតាមខ្លួនក៏បានអត់ក៏បានស្រេចតែចិត្តទេធ្វើមិនក៏ដោយឲ្យតែមានអារម្មណ៍ថាខ្លួនឯងទទួលបានលុយគោលដៅនឹងរួចរាល់ហើយបើសម្រាប់ខ្ញុំគឺខ្ញុំស្ពាយអញ្ចេះបើកមកឃើញលុយច្រើនខ្ញុំសប្បាយចិត្តខ្ញុំមានអារម្មណ៍សុខស្ដំចាដូចខ្ញុំនឹងគឺជាអ្នកមានលុយជាប់ខ្លួនអ៊ុយរាប់ពាន់រាប់ម៉ឺនហើយចាយមិនចេះអស់ហើយមានអារម្មណ៍សុវត្ថិភាពទៀតនិយាយទៅគឺសន្តិភាពផ្លូវចិត្តហ្មងអញ្ចឹងខ្ញុំធ្វើបែបហ្នឹងអញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹងទេបើសិនជាបងប្អូនទាំងអស់គ្នាមានជាគំនិតយោបល់អីបន្ថែមអាចខមមិននៅខាងក្រោមវីដេអូបានណាអរគុណជម្រាបលាជួបគ្នាវីដេអូក្រោយបាយសម្រាប់បងប្អូនដែលអត់ទាន់មានផលិតផលសាប៊ូកក់សក់ប្រើត្រូវបងប្អូនអាចសាកល្បងប្រើប្រាស់បានជាមួយនឹងសាប៊ូតាំងគួយដោយសារតែសាប៊ូនេះខ្ញុំប្រើប្រាស់ខ្លួនឯងជាប្រចាំផ្ទាល់តែម្ដងបងប្អូនគុណភាពល្អខ្លាំងមែនទែនជួយព្យាបាលបញ្ហាសក់របស់យើងបានល្អពិសេសសម្រាប់បងប្អូនដែលមានបញ្ហាស្បែកក្បាលខ្សោយប្រើសាប៊ូទៅឡើងទទួលក្រហមលមាស់ឡើងកមលើស្បែកក្បាលបងប្អូនងាយរងប្រតិកម្មនិយាយទៅគឺឆាប់អាឡែស៊ីហ្មងប្រើផលិតផលមិនស្រួលទេគឺដឹងតែមានបញ្ហាហើយឡើងទទួលលមាស់លើស្បែកក្បាលមានបញ្ហាផ្សិតសក់ឆាប់ឡើងព្រេងពិសេសគឺបញ្ហាអង្គែក្តាំងអង្គែច្រើនពេញក្បាលហ្មងបងប្អូនអត់ទាន់មានផលិតផលសាប៊ូកក់សក់ប្រើត្រូវបងប្អូនអាចសាកល្បងប្រើប្រាស់ជាមួយនឹងសាប៊ូតាំងគួយបានវាមានប្រសិទ្ធភាពខ្ពស់មែនទែនទៅលើការព្យាបាលបញ្ហាសរសៃសក់និងស្បែកក្បាលពិសេសកម្ចាត់អង្គែក្អែលធូលីដីប្រេងហើយជួយចិញ្ចឹមបំពន់សរសៃសក់និងស្បែកក្បាលរបស់យើងឲ្យរឹងមាំមានសុខភាពល្អបងប្អូនកក់តាសាប៊ូទេទទួលបានចាស់ស្បែកក្បាលរឹងមាំមានសុខភាពល្អពិសេសទទួលបានសរសៃសក់ដែលភ្លឺទន់រលាស់រលោងសរសៃសក់ដែលដុសមកមានសុខភាពល្អរឹងមាំចាបងប្អូនដែលមានបញ្ហាសក់ជ្រុះសក់ពិបាកនៅក្នុងការដុសកូនសក់អីហ្នឹងបងប្អូនប្រើសាប៊ូតាំងគួយវាជួយកាត់បន្ថយការជ្រុះសក់បានល្អជួយឲ្យកូនសក់របស់យើងដុសក្រាស់សក់យើងដុសមកលូតលាស់មានសុខភាពល្អសក់ដុសវែងលឿនណាបងប្អូនមិនមែនដុសតែកូនសក់ឲ្យជ្រុះទៅវិញទេណាសាប៊ូតាំងគួយបងប្អូនកាន់តែប្រើបងប្អូននឹងទទួលបានសក់កាន់តែស្អាតសក់ក្រាស់សរសៃសក់មានសុខភាពល្អរឹងមាំពិសេសសរសៃសក់ទន់ភ្លឺរលោងដោយសរសៃសូត្រដោយមិនចាំបាច់គៀបអតិជនបានប្រើឲ្យសរសើរគ្រប់គ្នាបងប្អូនអញ្ចឹងបងប្អូនត្រូវការសាប៊ូតាំងគួយទាំងដុំទាំងរាយអាចតាក់ទងតាមតំណែងចែកចាយឬ inbox ចូល page ខាងយើងក៏មានរើសតំណែងចែកចាយដែរ25ខេត្តក្រុងទាំងក្នុងនិងក្រៅប្រទេសអរគុណ